អ្នកខ្លះគេធ្វើការពេលថ្ងៃឬក៏អីអញ្ចឹងបើខ្ញុំជុំការប្រឡប់ឡើងខ្ញុំគេងតាដល់យប់ឡើងខ្ញុំធ្វើការវិញចុះដល់ឲ្យកម្មវិធីនៅ Mai TV វាចាំផ្សាយឡើងវិញនៅយប់ឡើងជួនកាលខ្ញុំមើលដល់ម៉ោង5ភ្លឺម៉ោង3ភ្លឺខ្ញុំដល់ពេលបានមើលអញ្ចឹងបានដឹងពីចំណុចខ្វះខាតចំណុចល្អរបស់កម្មវិធីខ្លួនឯងជួនកាលយើងរៀបចំការងារបណ្ដាបានសាច់មួយកម្មវិធីខ្លួនឯងបាទខ្ញុំមើលហើយពួកខ្ញុំមើលទៅអីចឹងពួកខ្ញុំទៅនេដើរលេងយប់វិញអញ្ចឹងតើបាទទាំងអស់គ្នាអូដល់ឥឡូវអត់ឯងខ្ញុំនិយាយមែនឥឡូវឲ្យតើក្រុមការងារធ្វើការមួយខ្ញុំយកប្រាប់ទៅកាន់ទស្សនិកជនដល់ឥឡូវជាពិសេសរីណារីណាជិះបុយយោខ្ញុំខ្ញុំឃើញបងប្អូនគ្នាអ្នកខ្លះនៅអនឡាញ Facebook ឯងដល់ឥឡូវនរគ្នាដាក់ម៉ូឥឡូវយើងចែកគ្នាដឹងថាពួកគាត់ថ្ងៃនឹងថតអ៊ីស្អែកឡាថតយប់ឡាយទេសួរហ្អាឡូបងសុខសប្បាយបងចូលគេងណាចាជួយខ្ញុំឡាបងណាបងបងទៅអីនិយាយចប់សួរសុខទុក្ខមកបើសិនជាថ្ងៃក្រោយខ្ញុំមានលុយតិចខ្ញុំចង់ជួលឡានមួយបើឡាបងប្រមោតាមផ្ទះហ្មងកុំឲ្យមានអ្នកយីប្រមោតាមផ្ទះបងចាំតែបាត់ឯងទៅមកយប់វិញនៅអត់ឯងធ្វើអីគេបងចូលគេងនៅអីចឹងបងរៀបក្អាងនៅអូយអត់ឯងចេះឧទាហរណ៍ថ្ងៃចាក់ថ្ងៃជឿគឺជាថ្ងៃថតអញ្ចឹងប្រឡំឡើងមានឡាននឹងដើរប្រម៉ូដាក់តាមផ្ទះដល់ឲ្យថ្ងៃពុធគឺជាថ្ងៃដែលមិនថតអញ្ចឹងហើយឡានទៅវិញទុកចោលមកថតអស់ហើយបើខ្ញុំវិញឃើញខ្ញុំអនឡាញម៉ោង1ម៉ោង2ម៉ោង3គាត់ថាខ្ញុំអនឡាញខ្ញុំចូលគេងហើយហាក់ដូចបើខ្ញុំអនឡាញរហូតទេចាខ្ញុំលួច Wi-Fi free ពីអ្នកជិតខាងហ្នឹងហើយទៅនៅអនឡាញហ្នឹងអូអ្នកជិតខាងឲ្យត្រៀមខ្លួនណាស្គាល់password គាត់ហ៎អញ្ចឹងបានចុះកសែតពីម្សិលមិញមើលហ៎អូនិយាយលេងតានិយាយអត់ទេមែនណាចុះកសែតសោះមិនបងចុះថាមិនចុះវិសាណាឯហ្នឹងល្អគ្រប់គ្រប់មុខទៀតហូបប៉ុណ្ណេះគ្រប់មុខល្អឯងហូបថាធំនេះ30គុណនឹង56ធំខ្លាំងហើយធំនេះខុសខ្នាតណានិយាយលេងចុះបើមនុស្សខុសខ្នាតដែរឥឡូវសរុបមកវិញដែលសាត់អរិខំប្រឹងឲ្យមានចំណេះឲ្យមានឆន្ទៈទៅបានអរគុណមានលុយចឹងយើងខំប្រឹងធ្វើការល្អទៀតអរគុណហើយសូមជួបអ្នកតារាទី1របស់យើងបាទគឺកញ្ញានៅសុនីតាស្រពូនាំងនឹងគេមែនទេតើអូនអើយជួយវៃបងខ្លាំងអូនស្រឡាញ់បងអូនទទួលឲ្យតែបងប្រាប់អូនច្បាំងឆ្លៀតពេលខ្លាំងណាត់ជួបគេក៏អូនមិនថាកាលបងស្នេហ៍គេតែឲ្យបងជួយចាំបងតែងសប្រាប់ថាគេនោះមិនស្មងស្នេហាបងមកស្រឡាញ់អូនទទួលហើយជួបដោយពាក្យសន្យាតែធៀបមិនចិត្តរៀមរានឹងកាលនឹងបាំងនឹងថាបងតែស្រឡាញ់គេដឹងថាបងកំពុងតែនឹកគេខ្លាំងបងស្នេហ៍អូនគ្រាន់តែជាអារម្មណ៍ស្នេហ៍ដែលជ្រុលមួយវឹងគឺអូនមិនដឹងបងនៅស្ដាយក្រោយជាសួរបងស្រីមិញមិញមិញកាត់តាំងកន្លែងស្ដេចពុះស្ដេចអត់រួចចុកជើងឯងពួកខ្ញុំចែកគ្នាច្រើនអត់អីបងព្រោះខ្ញុំគួយតិចទៀតបានគួយនៅសូនីតាអូនណៃជ្រាបព្រោះដល់ហើយមិញស្ដាប់មិញថាអត់តាន់អត់ចង់ចប់ទេសិនបើចប់ភ្លាមហ្មងមែនបងអត់ទេអ្នកស្លងអារម្មណ៍ណាអ្នកសាជាតិខ្ញុំជួយចិត្តចិត្តដឹងរឿងគេចាអមកចឹងអានីតាធ្លាប់ជារឿងអ្វីមួយខ្ញុំចាក្រុមសិស្សគ្រប់កម្មវិធីជាសិស្សកម្មវិធីគាត់ជ្រៀងព្រោះប៉ុន្តែជ្រៀងអត់ដែរចប់ទេព្រោះគ្នាចេះសក្តានុពលក្បាលដំបងហ៎ចាជីកកាត់ជីកកាត់ខ្លួនឯងមកបែបហ្នឹងចេះកាត់ខ្លួនឯងទៀតមិនចាំឈប់ចាំតែកន្លែងណារៀងស្រែកទៅរៀងតឹងដឹងឲ្យសំឡេងខ្លួនឯងជ្រៀងស្រែករួចខ្ញុំកាត់ខ្លួនឯងយកហើយថ្ងៃមុនខ្ញុំទៅសារទៅជ្រៀងកម្មវិធីកម្មវិធីឡើងផ្ទះគេនៅបរិយពេញហួតគាត់កំណើតបង
ខូកណាស្ទឹកមានចៃគេស្លៀកស្អាតណាកូននឹងចេញមកស្លៀកសពុតមើលតែស្ងៀមទុកឲ្យបងនិយាយសិនទុកឲ្យបងនិយាយសិនមិនចូលកំលុកគាត់គេស្លៀកសពុតខ្មៅវែងចាចាពណ៌កាឈូកថ្ងៃហ្នឹងអាវពណ៌កាឈូកទាំងអស់គ្នាខ្ញុំក៏ស្លៀករ៉ូបវែងដែរហើយឆាងច្រើប្រហែល3កាំចាស្លៀកតើនិយាយរឿងហ្នឹងទៀតទេអូយហើយមិនទៅបាត់មែនប្រសើរអ្នកតាក្នុងមួយយប់ហ្នឹងស្អាតជាងគេចុះខ្ញុំទៅមិនហើយចង់និយាយពីអីហ្នឹងចុះមកធ្លាក់កាំច្រើផ្កាប់មុខអូសពុតខប់ស្អាតពេកដល់ហើយគេវៀតណាមបងពេកតែខ្ញុំដល់ពេកឈប់ឈប់ឈប់ដល់ពេកចុះមកពមៀងតុកតុកតុកតាមកាំច្រើលេខសពុតមកលើអស់ខ្ញុំចាប់ជើងជាប់ចាចាប់ជើងបើយួរអញ្ចឹងចាប់ជើងដល់ពេលតែកាត់មួយ3កាប់ដូចច្រើនៅប៉ុស្តិ៍យើងដែរបើធ្លាក់ទៅដែរតែដល់ពេលហ្នឹងទៅមានប្រវត្តិដែរអត់ធ្លាក់អត់ទេប្រវត្តិហ្នឹងបងធ្លាក់របៀបកំ្លែងហ៎ចាចាប៉ុន្តែខ្ញុំធ្លាក់របៀបសិល្បៈបងពេលធ្លាក់ហ្នឹងខ្ញុំចេះមានបាយតខ្ញុំធ្លាក់ហ្នឹងធ្លាក់ធ្វើម៉េចខ្ញុំជឿបងតោខ្ញុំមានសពុតខោកបាំងខ្ញុំមានអេឡង់ខ្ញុំគ្រាន់ដល់ជើងខ្ញុំមានខ្លាច់ពេកអេឡង់ខ្ញុំវត្តជើងពឹបគៀបចាអូគៀបចឹងបើមិនសពុតវានៅជាប់នឹងមកតែចេះបានប៉ែនចម្រុងចាទៅជួយទៀតគៀបនឹងគ្នាធ្លាក់អត់តដល់ក្រមេប៉ែនចម្រុងចាប់អុសពីលើឆាកមកក្រមេតែលឺថាបងចម្រុងអត់ទៅជួយកាន់កាមេរ៉ាថ្ងៃ8ហ្នឹងមានអ្វីទៀតមានបងដោយសារតែខ្ញុំហ្នឹងឃើញគេជឿទៅទៀតត្រូវហ្មងតែជឿតែឯងហ្នឹងចាភ្លេងហ៎ចាហើយអ្វីលើក្រោយហ្នឹងកម្រងថាដួលផ្ញើក៏រួបកាប់មុខចាំមើលពងរត់ថាត្រូវដួលអេឡង់យកអេឡង់ចុះអេឡង់បែកខ្មិចបងតោបើថានេះអូនពាក់ពុំថ្មិញតែហើយណាខ្លាចអស់ថ្មិញអូយបើនិយាយត្រង់បើស្អាតស្អាតសឹងស្អាតសោតមកអត់ថ្មិញហ្នឹងមិនហ្នឹងណាតែតែស្អាតនិយាយរមមនុស្សទម្រងមុខមកស្អាតអត់ថ្មិញក៏នៅស្អាតតែនិយាយតែសៀសងើចចិត្តអួតចឹងហ្មងអូនចាគេមានធីមគេហ្មងធីមគេសតែអួតចឹងបងថ្ងៃមុនរីម៉ាចាប់រីម៉ាបើរីម៉ាគេអួតពីកម្ពស់គេហ្នឹងហើយថ្ងៃមុនស្លៀកអីគេរោគខៀវគេទៅជឿនៅកប់ពេជ្រចាគេស្លៀករោគដងទូចច្រឡងទៅសកគេពាក់គេហ្នឹងរមមកចកោមឲ្យដើរចេះដល់ហើយខ្ញុំថាចេះរីម៉ាឯងទឿងស្អែកខោគ្នាស្រោចនឹងស្អែកខោធំធំនិយាយទៅអត់បានគេហៅគ្នាបញ្យោលុយហោះបានអត់ទេមកក្រុមមកក្រុមមានគេហៅមកស្ដាយរៀងរៀងខ្លួនម្នាក់ស្ដាយម្នាក់មកស្ដាយចាអត់ទេឥឡូវយើងបកក្រោយវិញគឺទៅសើនីតាមែនតើប្រសើររូបរាងស្អាតហើយច្រៀងសម្លេងបានពីរោះទៀតចាអត់ដាក់ចរិតវិញអត់ដាក់ចរិតក៏ល្អដែរចរិតសំរុំមិនប៉ុណ្ណឹងចាសំរុំសំរុំមិនប៉ុណ្ណឹងគ្រាន់តែថាថ្ងៃក្រោយស្លៀកបើសិនជាអាចស្លៀកខោខ្លីធំៗនេះអីហើយសពុតពីលើអីទៅជ្រៀងក៏បានព្រោះអូនអាសាដួលអូនពេលដែលថ្ងៃទៅជ្រៀងហ្នឹងអូនអស់កម្លាំងឬក៏មិនដើរចេះពាន់ជើងទន់ជើងតែប៉ិតមែនទេមកពីបើជើងកាយបងហើយណាមួយយើងលក្ខណៈយើងអ្នកបរិហាញម៉ូតពេលដែលយើងចុះទៅលើឆាកយើងក៏ត្រូវដើររបៀបបរិហាញម៉ូតដែរពេលយើងពុះពេកយើងពុះទៅវាទៅជាប៉ែងជើងដួលចឹងចាចាអរគុណច្រើនតានីតាអូនអ្នកសិនណាអរគុណបងចានិយាយទៅតួយើងល្អដែរចាំយូរមកឡើងនិយាយមកផ្លែតឲ្យអង្គុយសម្រាកនឹងរហូតដល់ចប់ចាសំដីមិនណយណានីតាហ្នឹងអូអត់ណយបងបើឆ្លោះគ្នាសុខចិត្តហក់ខាត់ទេកាលពីមុនមិនមែនអញ្ចឹងទេឥឡូវគេផ្លាស់ប្ដូរឲ្យមានការរស់រាយរាក់ទាក់អញ្ចឹងបន្ថែមទៀតកាន់តែតាក់ទាញណាជួនកាំងរស់រាយកុំឲ្យគេតសាថាំងបងរស់រាយម៉ែកុំឲ្យគេថាតសៃមាត់ទាញចាតាមទស្សនៈនៅខាងក្រោយជួយខាត់ពួកគាត់ទាំង3នាក់ផងបាទបាទអរគុណបាទសូមជួយជាមួយដែរកញ្ញាទី2បាទសូមជួយបាទជម្រាបសួរបងក៏បានដឹងមនុស្សស្រីគឺបែបណាប្រចាំពួកតែខឹងងងក់រករឿងច្រើនហើយក៏ដឹងដែរគ្រប់យ៉ាងព្រោះតែអូនស្នេហ៍ទើបបងតាមចិត្តគ្រប់ពេលមិនថាខុសឬត្រូវมันปีบังเกอูนคังบองลวงตาแต่สมจิตก็ยานก้มตรอจันคลังเป็นโรคเรื่องชราบองสรอเกียตรอจีเรอูนบอกสรายดังเกียเกียตรอเชียบองลังหึงหาบองช่องบ้านไตมยาอูนเธอบ้านเตเป็นดวงบองคันมีนดีอูนตรัยตายจำบัดนาคงในรุมอุ้งชาคงเล่นจารักเป็นนาจีวาตั้งหายทาบองสนายาได้โอ้เรื่องมีสังเอง
មនុស្សស្រីធ្វើឲ្យយ៉ាងចូលចិត្តណាស់រៀបរងដូចចិត្តតែម្នាក់ឯងពេលគេទៅផ្លែរន់តែគេលោលែងតែបងលួងអូនមែនតែនលួងឲ្យត្រេកឆាប់បាត់ឮអត់បានអរគុណលោកសួរបានសម្ដែងតបយីទុកសួរបាទសុខទុក្ខយ៉ាងណាដែរសុខទុក្ខធម្មតាទេហើយចាសុខចិត្តមែនតែនថ្ងៃនេះបាទខ្លាំងណាស់ចាលឺថាទៅដល់ប្រទេសចិនណាបាទទៅមកវិស្ទីក្រុងសៀងហៃចាទីក្រុងសៀងហៃលក្ខណៈក្របខណ្ឌរដ្ឋចាបាទជម្រាបសួរបងជម្រាបសួរបងជម្រាបសួរបងជម្រាបសួរខ្ញុំចេះតាំងរឿងគេទៀតហើយសុខសប្បាយសុខសប្បាយបងចាចាជម្រាបសួរបងសរោមបាទចឹងបងកាពីទួយក៏អាសាឈឺចាចាអាសាឈឺក៏ជួសរោមមកទឹកជួសរោមមកផ្លោកមកទឹកជួសរោមមកផ្លោកជួនៅផ្ទះខ្ញុំឥឡូវឡើងកើតទៅជាច្រើនផ្លោកហើយតែឥឡូវដែរអាសាឈឺទៀតអត់លេងឈឺគឺបងអាសាខ្ញុំលេងកីឡាចាតាមពិតអូនឯងឈ្មោះសរោមហៅបារាំងបាទមែនទេបាទបងចាតាមពិតមកពីអូនឯងស្អាតដូចបារាំងអីចឹងណាអូអរគុណចាហើយខ្ញុំជាមួយគាត់ថៃទៀតហើយជាមួយគាត់ស្អីទៀតហើយមួយចៃជាមួយគេហ្នឹងហើយបងរត់ស្គាល់គ្នាតាំងពីតូចចាអូកាលហ្នឹងនៅបដិញមួយគ្នាបងរត់គាត់តាមលួចស្រឡាញ់រលីនទេពីក្មេងៗតាំងពីឆ្នាំពេលហ្នឹងអូបដិញចារលីនក៏ផាត់មកបងណាចាមុនណាតែខ្ញុំនៅ Photosity ហើយផាត់ម្ដងបងឲ្យប្រហែលដែរចាឲ្យបិទសិទ្ធិកម្មហ្វ្រីមិនដែរហ្វ្រីរហូតហ្នឹងគ្នាឲ្យតែប្រុសស្អាតគ្នាផាត់ហ្វ្រីមកយប់ទៅភ្លឺក៏សុខផាត់ឲ្យដែរផាត់បុយទេទៀតផាត់ឲ្យឲ្យដើរតាមជួស្បែកជើងឲ្យទៀតកាលនៅក្មេងៗដែរនេះថាតំណាក់ដំណងលេងអីអត់ខ្ញុំទូចពេកបងដោយសារឆ្នាំ3ឆ្នាំទៅពេលនោះឲ្យលោកគ្រូអាបណាលោកគ្រូអាបណាគឺជាមិត្តភក្តិរបស់លោកប៉ាខ្ញុំអញ្ចឹងខាងគាត់សិល្បៈមួយគ្នាចាចាមកទៅលេងចាចូលដល់ឆ្នាំនេះការងារយ៉ាងម៉េចដែរទៅចាបាទឆ្នាំនេះគឺខ្ញុំមានការលវលច្រើនជាពិសេសការងាររាជការព្រោះខ្ញុំជាបុគ្គលិកអ្នកដែរខាងក្របខណ្ឌក្រសួងវប្បធម៌ហើយមានការចេញទៅប្រទេសជាច្រើនដែរចាខែ9ហ្នឹងទៅចិនទៀតទៅចិនទៀតចិនទៅជាភាសាចិនអូជាភាសាចិនទៀតសុំសាច្រៀងបន្តិចបានទេមកគ្នាបានទេឲ្យបងប្អូនចង់ស្ដាប់ទេទាំងអស់គ្នាចាសូមស្ដែងចិនដៃមួយមកតែដៃបាទគាត់ថាតារាប់1 2 3បាទបងហ្នឹងមានចំណងជើងថាអាយនីអ៊ីវ៉ានៀនអាយ៉ាតែថាម៉េចបងបាត់ហ្នឹងតែថាស្រឡាញ់អ្នករាប់មុនឆ្នាំចាអាយនីអ៊ីវ៉ានៀនអ៊ីវ៉ានៀនអ៊ីវ៉ានៀនបានន័យថាបងស្រឡាញ់អូនត្រង់អូនភ្នែកលៀនតាបើទៅសុំទោសផងដែរតែថាបងហ្នឹងគឺថាបងអត់ចេះចិនទេប៉ុន្តែវាថាយើងអ្នកចម្រៀងនៅខាងក្រសួងអញ្ចឹងយើងច្រៀងធ្វើម៉េចឲ្យដូចហើយមើលតាមសិញតែយើងអាចច្រៀងដូចបានសុំចេញបងខ្ញុំកំពុងតែស្ដាប់ហើយ一秋之转一世四一体那是代表多爱你一年恩秋的地平线和我的心永不改变爱你一万年爱你心的喜口耶អរគុណចាលោកគ្រូមែនចាលោកគ្រូណាដូចកាយើងកត់ស៊ីងខ្មែរឬក៏ស៊ីងអង់គ្លេសមែនប៉ុន្តែការបញ្ចេញតង់គឺល្អអូនចាអូនច្រៀងតិចមើលអីបងច្រៀងរលកក្រោយមិញខ្ញុំនឹកលីវ៉ាធីណាចាមើលក៏ចូលចិត្តច្រៀងច្រៀងតង់ចិនដែរអូនចាសាកតិចមើលហើយយឺតឈប់អាយជិះទៅស្រួលពេកជិះទៅមាត់លីវ៉ាធីណាទៀតអូយតចាក់ប៊ូថងខ្ញុំមានស្អីវត្តមាត់លីវ៉ាធីណាក៏មាត់ធំអញ្ចឹងដែរចាអត់តស៊ីតវិញមកគាត់ស៊ីពូអាយអត់ឈើបេបេវ៉ា站着线也不再慰问的没有错អរេកានឹងគាត់ជិះរៀងហ្នឹងអត់ទេជួងកាលីវ៉ាទីណាគាត់ជិះរៀងអលក្ខជនហ្នឹងបត់ហ្នឹងខ្ញុំស្គាល់ហើយកាត់ជនហ្នឹងផ្លូវអត់ទាន់ធ្វើដល់ពេលគាត់ជិះរៀងគេឲ្យគាត់ដើរកាយវិការតាមលឿនខ្នល់ហ្នឹងខ្នល់អត់ទាន់ធ្វើគឺអលក្ខតាមផ្លូវតែដល់ឥឡូវជិះរៀងគាត់លេងសិលអលក្ខអីតាចាជិះរៀងលេងសិលអលក្ខអីចាលេងអលក្ខអី我的宣言不再没外走一动我那个人老没人老喊不来没人老喊不来没人មិនជាលើទូកគេលើទូកពុលបណ្ដោយហើយចាអរគុណបងសម្រាប់ទេសិនសម្រាប់ចា
ចា៎នេះសូមជួយជួយនរ៉ាក់យុជាបន្តទៀតមិញកជ្រួលខ្លាំងណាចាមិញកជ្រួលបានប៉ះពោះស្បាមិញតែមិញកជ្រួលទេមិញសម្រាប់ខំគូនអត់ទេមិញកជ្រួលមិញតែសកម្មភាពមិញឃើញឃើញគេឃើញលីណាតិចចិត្តតែមួយមិញធ្វើមិញចាតួឯងដែរតែតួឯងណាគាត់ឃើញសកម្មភាពភ្លាមមិញតែនេះវាឆ្នាំដែរតែប៉ះមួយទៀតឆ្នាំជាងនេះទៀតគឺបងតោចាលីមិញយកតែបុយដែរមិនងាយបានជួបគ្នាណាមួយតែបុយជួបគ្នាតែកង់ទីនេះនេះអូឯងចាំបានកន្លែងញ៉ាំសំតោអ្នកទី3ចាប់ទៀតតែឲ្យមាត់កខ្លះណាគេកំពុងតែនិយាយគ្នាអូនសំតោបាទបាទចូលមកផ្ទះគេបើម្ចាស់ផ្ទះមិនឲ្យហើបមាត់គឺហើបមិនកើតទេអូនសួរបងថាម៉េចកាច់មិញនេះថាបងអូតាបុយឲ្យបងដាក់ទួចឆ្នាំសម្រាប់តដើមគាត់ដែរមែនទេចាហើយអូនគិតដែរថាតាបុយយកបងបុយមិនយកបងអរេយកដើម្បីយកមកធ្វើការចម្លើយបោកទៀតបោកទៀតយូសុបងចាជំរាបសួរចាចិត្តទៅសម្រាប់បងម៉ូលីណាអត់ផ្លាស់បដូរចាតាំងពី2002មកទៅតែរលីនចាខត់តែបដូរទៅណាបើគ្នានៅដដែលនោះមានសត្វទៅណាមានគាត់3នាក់អីកូន3ចាមើលសមត្ថភាពតិចមើលលីណាក្តៅហ្មងនិយាយរឿងកូនអីហ្នឹងនៅលើមើលលីណាខ្ញុំអត់ចូលចិត្តដែរជួនកាលយើងអត់ដឹងប្រវត្តិគេប៉ិតយើងចេះតែនិយាយថាគេកូន3ត្រូវហើយវាមិនសមមករូបរាងគេនេះនៅឡើងសាឡុនមើលតិចអូកូន4នោះអេលីណាគេហ្នឹងគាត់តែចង់ប្រាប់ឯណាចាអត់តាគៀនហ្នឹងថែមថយខ្លះហែមិនសិននេះនិយាយថាប៉ិតថែមបានឲ្យថែមសក្រៃមិនចេះណាមែនបងបងភ្លេចមិញបងឃើញអញនឹងក្រោយមិញគាត់ថាស្អាតដល់ពេលឡើងមកស្លៀកពាក់មកឈុតនឹងមកចេញមកមិញបងមើលឡើងចង់ភ្លឹកថាអញស្អាតមែនថ្ងៃហ្នឹងចាបងស្លៀកមកឈុតនឹងស្អាតសមទាំងអស់ចាបងខ្ញុំខ្ញុំចាំបានថាបងគឺជាអតីតអាហ្វ្រេស៊ីចាគឺបងលេខប៉ុន្មានលេខ2លេខ3បងលេខ3ពេលលេខ3តាប់បងបងកាត់សិនបងចូលមកមិញហ្នឹងអឺសពន្ធនឹងរៀងឡើងលើហ៎ចាំពេលបងចិត្តឡើងមកឆាបងរៀងទៀងចុះតិចឲ្យឃើញក្បាលពោះអូតែចុះខ្លះតិចកាត់សិនអត់តន់ទៀងចុះខ្លាំងអាកូនផ្សិតអត់បានទេចឹងទៀងឡើងលើតែតែតែយើងនិយាយនិយាយមួយគេបានយើងកំប៉ះគេណាដៃតិចដូចខ្មោចចឹងណាដូចតកចឹងដៃហ្នឹងមើលប៉ះទៅបងព្រះលេខ3នោះលេខ1នៅកណ្ដាលចាអរិយបានជាកានេះគឺការប្រកួតរហូតធ្វើឲ្យរូលីនដំដើបានលេខ1ចាចាញ់ត្រង់សម្រស់ឬក៏អ្វីឆ្លៃសំណួរមានចំណុចអីដែលយើងចាពាក់ឆ្លៃសំណួរគឺគេមិនអាចបបែកខ្ញុំជាមួយនឹង Freshy Boy លេខ1បានគេមានតំណែងតំណងស្នេហានឹងគ្នាហើយនឹងឆ្នាំនេះគឺបុលអើបុលបុលឆ្នាំទី2ឆ្នាំទី2ចាឥឡូវទៅបង្រៀននៅសាលានំចាមិនធ្វើការជំនាន់មុនណាគេកែកែងែតចាចាកែងែតបងហើយថៃនិយាយអៀនហ្នឹងគាត់ថាកែងែតហ្នឹងយកយើងហ៎យកទៅក៏យកទៅគ្រាន់លៀងប្រគុណយកទៅធ្វើអ្នកមេអាចាគាត់បន្តែចេះលៀបអស់អារម្មណ៍ហ៎លីណាអូនឯងវល់មុខហ៎វល់មុខតែឡើយអកឡែងគួយម្ដងមើលមុខមើលឆ្វេងមើលស្ដាំហ៎អត់បាននិយាយលេលើលេមកទេវល់មុខមិនថាពីខាងក្រុមវល់ខ្លាំងមែនតើចុះបើវល់មុខតែហេតុអីបានមិនទៅអង្គុយអត់ជើញទៅអង្គុយទៅទៅអង្គុយអត់ទៅអង្គុយណាហើយនៅផ្ទះរងថ្ងៃហ្នឹងតើគេដេញឲ្យទៅអង្គុយដែរបានអង្គុយអីអត់តែដៃមួយយកធ្វើត្រូវបាទអរគុណសូមជួយជាមួយនឹងតារាទី4របស់យុវ័តសំជើញយ៉ាងណឹងគំទៅណាឆ្ងាយពីបងគិតណោយច្បាំងនួនអងប្របងគ្មានកុំហត់ទេបើសិនអូនខឹងបងសូមទងមៀងមេតែហេតុអ្វីមៀងស្នេហ៍មានគេថ្មីចាំចោលបង
chôn chân xôm vô mến an nít bó vậy tiếng ngon đai không chỗ bông bóng lê tại vây vây ó xong khâm trông nhuôn nhớ tiếng tố địch trông cho mơ nai miền bệnh tiếng trụng chìm xa. Ôi, chà xô ra, chú mẹp xua. Chị đếp xua bó. Ôi, bó tẹp bóng lên, dù dù mà đón bó miền ấy để tua miền tật đấy nào ná. Hay nâng cạp bánh nhàng giả hài. Ôm chứ bẹp sai. Bát bóng. Sai bà tê nà nâng ôm. Bà ơi, cặp bất ảnh ấy cứ một mây tự tự chân. Bà tay bà xin dương mơ chắc bà nâng đọc biếm đôi cặp bân khám ai dương. Bà tay là sai đại dương. Thôi cả vì bọt chứ mùi nâng cao đi dàn cho mày chứ mày bà. Hãy tính nó băng lôi khủng hay đừng đùa đây. Bà, nó băng lôi khủng bà. Cũng hay. Đọc bê bẹ anh chăng tới đôi bong bong cả sẽ co nơi khang sọc sài chẳng cao vậy nhé. Chà. Bà tay sẵn lắm style chứ mày cứ bị bọt nọc rám cứ style nâng mong. Bà bọt. Bọt khơ nhá khơ nhẹ một đề cái bẹ còn nhẹ đi dàn như chăng á. Chà, nó cứ style nâng cha khai. Chà, nâng cha. Nâng cha nơi bà tay chụp bọt nó cứ quạt cài có căn ẩn đáy cùng. Tại còn ở đi dàn mày cứ cho một bẹ co bình. Miền này nào ai cũng đặt ô mà chốt này cứ thoải mái nhưng chưa chất mơ cả ở tầng hai mode design bao và thoải mái nó không tụt tôi miền là fashion TV chẳng hạn mà tao dùng mơ đấy anh dùng copy pha tạm kê đôi đại bông rồi lên quạt xa copy pha bị kê máu bắt bông phong đa lụt đa ấy á chứ lắm tên nhà bạn để chui đa lụt đa lụt bạn lụt coi đây là ta nhắm squat quạt quạt chút chất gì ấy trăng trăng bảy mét đa châu má nhắm giấy thả lấy sô ra lỡ bậc cá chiến cả bán bậc thi co cả bán trăng ca miền tây bông đây tiệt hoài ngày bắt lắm càng nghe quạt thi co lỡ có cái bên yếu chả chỉ bị thi co chỉ bị sa bằng tiền nó bông chả bằng tiền chả vậy ai vậy chả mới gì bằng sa công chỉ bị sa bằng tiền ai bông bông nhưng bàn khơi bonjour sao rồi mà tôi muốn giới thiệu tụi bạn không không xin phép anh madame c'est madame à madame ok. Ça va bien? Oui, ça va bien. Vous voulez-vous coucher? Athena, admin pas tiré. Après, prang là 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 prang. Rolin, mơ mộng chẳng đã bên dây prang đôi prang thơ khăng lò. Ý bạn lôi chọn đó bông. Ra đấy chứ bông Rolin. Bông bao 50 đô. Chộp ai. Mấy con bóp bẻ đấy, tại sao nhắm xu ra ô sốc sợ bái cái nhà. Chẳng có tháo con mày cái nhà ấy. Mà đám lúc đây. Con mà đám ấy hay mà đám bóp con. Ô mà đám ấy nó có tháp bát mà đám ấy để sắp vào đây con lê. Bát mà đám chạy bát. Bỏ khó mở mắt chẳng á. Nhưng cái mặt đầy tẹt nữa. Lê dì mẹ xuống thì khi trông xe về để trông xe. Cái bóng đá nhân đầu là trông xe. Trông xe. Trông xe mà thấy trông xe. Trông xe hả? Trông xe clown xe clown xe clown xe thầm mấy mấy phỏ bài chứ ai đi rồi ra bỏ thầm mấy phỏ bài quát quát vậy thì nhân thái nơi đài xa máy muốn nơi đài cái chi trang xe quát buồn nó lại trang xe tạo cái plow máu quát ngơ máu đạ mà xe cho bạn quát khám bài rồi ngay làm bắt nơi vậy vậy cho vậy lắm rồi lên mến chạp chết mến chạp chết chanh bị mà nữ hết á chạp chết chanh bị bê đó mà chơi vậy chân bông phỏ nhóm ơn ý phỏ ươi xây bên đang ấy phỏ tiết bác xây ơn cho hỏi to hả nha bà đang ấy hay chế bà hơi to nhiều chứ nhé plasé cái nhé chợ đây nó là o nè chợ đây plasé đây plasé plas đầu cái này cái chợ đây thằng thổi co đây là plasé chợ thổi co thổi co cú xe phải thằng mấy cú xe nó kề kề đã phải tu xe tu chưa làm được chợ đây ai co ai co mấy thằng ơi cái sao phải rằng plasé plasé ui cái tên sập bố nè mình ấy tiết ấu này ấy ấy vitamin C ở đây dễ luôn thời gian vitamin C anh mẹ vitamin C thời gian phải rắn cứ sập bố C men đã à so C nữa sập bố men chân nó C C C là không ở đây nhà mình phải rắn mình bay khai rốt trao kru mà ta chân vậy phải rắn cái này sẽ chiên tay khu phải rắn ca mẹ chứ không rắn ca ôi khang á nhà mình mà là bay bay khai nhưng mà rốt trao kru á men á thiên ba ca trên sập lấy khang bê nhỉ sập bố sập bố mình phớt bay nhà mình phải rắn nhưng chưa bung cò hẹn nó chẳng để sao dừng tinh nha dừng tinh nó đôi ơi merci mua mẹ nè ờ dấu ra đòi sao còn anh riêng phải tranh cho chẳng là sao chom kru chạ chắc á ở đây phải sao bà đáng chẳng bông miệng sao bà đáng xong thì cứ xong ra mình cho không à vì mình nhìn mình chứ mô lắm chờ đợi bê ở đây dấu ra chơi bì bì sao tàng ăn lấy tàng bà đáng chẳng bì sao bì nát bà bà riêng chương kì mà em Nhưng cái thằng bà răng chứ. Nhưng cái thằng bà răng. Nè, sẽ lấy chai chùm đồ màn ở nè, sẽ lấy. Điên chậm nạ tìm bộ màn đấy. À là bóng. À là bóng bà chìa bộ.
អរិយចាប់ទី9នេះធ្លាក់ទៀតធ្លាក់ប្រឡងអត់ជាប់ទៀតអូយពីតាពិសាពិសាដែរម្បាយខ្ញុំគាត់ថាអាឡំងអាឡំងក៏បានចាចេះអាឡំងដែរអញ្ចឹងអត់ចេះហើយគាត់ថាខ្ញុំឲ្យគេប្រាប់អំពីរបៀបរបបបាទគាត់បាទគេសួរប្រាំងអង់គ្លេសមួយណាពិបាកទៅអាឡំងណាអូខ្ញុំខ្លាចខុសទៀតហើយចាប្រាំងម្បាក់ជាងបងណានិយាយច្បាស់ជាងមកបាទប៉ុន្តែប៉ុន្តែភាកច្រើនខ្ញុំទទួលខមមិនពីគេគាត់ថាខ្មែរម្បាក់ជាងដោយសារសិស្សសិស្សខ្ញុំពួកប្រាំងថាខ្មែរម្បាក់ខ្លាំងមែនទេខ្មែរប្របាក់ជាងដោយសារយើងមិនខំរៀនហ្នឹងចាតែថាខ្មែរប្របាក់អីបើយើងខំរៀនអសអីក៏វាស្រួលដែរគ្នាចាប៉ុន្តែអាឡម៉ង់គឺពិបាកមែនដូចពេលខ្ញុំទៅអញ្ចឹងដូចថាថាដូចថាអនាគតកាលឬក៏បច្ចុប្បន្នថាសិផលអីគេអតីតកាលចាអតីតកាលគឺអង្គមកថា drink អញ្ចឹងបច្ចុប្បន្នកាលអង់គ្លេសទៅជា drunk ដល់ពេលភាសាអារម្មណ៍អូម៉ាឈីដល់ពេលនោះទៅជាវ៉ាឈីកូននឹងបកាយចំណេះដឹងទៅតែភាសាចេះនិយាយតែគាត់អើយហេហេឈប់និយាយកុំឲ្យក្មេងជំនាន់ក្រោយគេយកសម្រាប់តាមចាដល់ពេលអូនបកាយឆ្លើយសំណួរចឹងចង់ដឹងថាកប៉ាល់ហោះអតិភ្លើងមួយណាលឿនជាងកប៉ាល់ហោះចាននឹងអតិភ្លើងហើយនឹងអតិភ្លើងណាលឿនជាងទៅមួយកប៉ាល់ហោះអតិភ្លើងណាលឿនជាងចាចាមីស៊ីលត្រូវបងអត់ទេកប៉ាល់ហោះហើយតែភ្លើងណាលឿនជាងមាត់មនុស្សហើយសួរតារាទាំងអស់នៅក្នុងប្រចាំប្រទេសកម្ពុជាណាគេមាត់ធំហើយអាក្រក់ជាងគេអីសំកាត់មួយប្រធានភូមិមិនសួរច្រើនមែនចម្រឿនចម្រឿនណែបាច់បាច់សួរគេសាចំណេះដឹងទូទៅអត់ទេសួរច្រើនពេកបល់អរគុណបាយឆ្វេងអញ្ញាសម្រាប់វិផ្លែសិនលះបងកិលេសរបេះនៅតណ្ហាមានភពវាសនានិងនិស័យលះហើយកិលេសដែលនៅជុំវិញកលៀនខ្វៀននៅក្នុងចិត្តលះអវដាច់បើលះមិនដាច់ទេយកកបិតអាទាល់តែដាច់